ផ្លូវការហើយក្រុមជម្រើសជាតិកម្ពុជានឹងត្រូវប៉ះក្រុមជម្រើសជាតិស្រីលង្កានៅវគ្គជម្រុះ AFC Asian Cup ឆ្នាំ2027នៅរុស្ស៊ីថ្ងៃទី9ខែឧសភាឆ្នាំ2024នេះនៅក្នុងកម្មវិធីចាប់ឆ្នោតនៅប្រទេសម៉ាឡេស៊ីសម្រាប់ការប្រកួតវគ្គជម្រុះ AFC Asian Cup Arabia Saudita ឆ្នាំ2027ឃើញថាក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាដែលមាន FIFA Ranking ចំណាត់ថ្នាក់លេខ179នឹងត្រូវប្រកួតជាមួយក្រុមបាល់ទាត់ជម្រើសជាតិស្រីលង្កាដែលមាន FIFA Ranking ចំណាត់ថ្នាក់204ក្នុងពិភពលោកក្នុងនោះការប្រកួតនេះនឹងត្រូវធ្វើឡើងចំនួន2ជើងដោយជើងទី1នឹងធ្វើឡើងនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2024ក្រុមជម្រើសជាតិស្រីលង្កាប៉ះកម្ពុជានៅកីឡាឋាន Sugatha Daza នៅប្រទេសស្រីលង្កាខណៈជើងទី2នឹងត្រូវធ្វើឡើងនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024ដែលក្រុមជម្រើសជាតិកម្ពុជាត្រូវប៉ះស្រីលង្កានៅពហុកីឡាឋានជាតិរាជធានីភ្នំពេញជាមួយគ្នានេះក្រុមជម្រើសជាតិម៉ុងហ្គោលីនឹងត្រូវប៉ះក្រុមជម្រើសជាតិទីម័រខាងកើតខណៈក្រុមជម្រើសជាតិម៉ាកាវនឹងត្រូវប៉ះក្រុមជម្រើសជាតិប្រ៊ុយណេក្រោយចប់ការប្រកួតនេះក្រុមចំនួន3ដែលទទួលបានជ័យជំនះនឹងឡើងទៅជម្រុះជុំទី3ដែលជាវគ្គជម្រុះក្នុងពូលក្នុងនោះមាន19ប្រទេសដើម្បីប្រកួតប្រជែងគ្នានឹងយក6ក្រុមឡើងទៅជុំប្រាច់ព្រាត់ក្នុងពានរង្វាន់ AFC Asian Cup ឆ្នាំ2027ដែលត្រូវធ្វើឡើងនៅប្រទេសអារ៉ាប៊ីសាអូឌីតជាម្ចាស់ផ្ទះ។